បាទសូមគោរពនឹងជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះជួបជាមួយខ្ញុំបាទខ្មែរ Creation ហើយថ្ងៃនេះដែរខ្ញុំនឹងបង្ហាញជូនបងប្អូនទាំងអស់គ្នាអំពីរបៀបនៃការធ្វើឲ្យម៉ូតូសងទ្រីមដែលប្រើប្រាស់ដោយចង្វាក់ហ្នឹងគឺបើកបរយ៉ាងណាគឺកុំឲ្យលាន់សូរចង្វាក់ហ្នឹងខ្លាំងបាទអញ្ចឹងខ្ញុំនឹងចែករំលែកជូនបងប្អូនទាំងអស់គ្នាអំពីរបៀបធ្វើវាដូចតទៅបាទអញ្ចឹងដំបូងឡើយគឺយើងត្រូវមានខ្លាញ់ជ្រូកម្ដុំមកបាទម្ដុំហ្នឹងអាចធំជាងមេជើងបន្តិចមកបានហើយមិនបាច់ធំពេកទេអញ្ចឹងបន្ទាប់មកបងប្អូនយកវាញុកបញ្ចូលទៅក្នុងហើយយកទៅដាក់នៅលើចង្វាក់ទៅកាន់វាជាប់ហើយយើងបង្វិលកង់វាទៅបាទយើងធ្វើបែបនេះរហូតទៅមកតតាខ្លាញ់ជ្រូករៀងដាច់ខ្លះអស់ខ្លះទៅអាហ្នឹងគឺមានន័យថាវាសពចង្វាក់ហើយអញ្ចឹងការធ្វើដំណើររបស់យើងក៏វារៀងរលូនល្អជាងមុនដែរបាទបាទសូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះហើយកុំភ្លេចជួយចុច like និងចុច subscribe Channel ខ្មែរ Creation ផងដើម្បីទទួលបាននូវវីដេអូល្អៗទាក់ទងទៅនឹងការប្រើប្រាស់ម៉ូតូក៏ដូចជាការបង្កើតនៅរបស់មានប្រយោជន៍ផ្សេងៗពី Channel ខ្ញុំបាទអរគុណច្រើន